បានមានដំណើរការគ្រាប់ស្វាយចន្ទទីឆៅពីកម្ពុជាជាង570,000 តោនក្នុងរយៈពេល6ខែ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសបៃជាមួយរសជាតិនិងគុណភាពក្នុងរយៈពេល6ខែឬគិតត្រឹមឆមាសទី1ដើមឆ្នាំ2023នេះកម្ពុជាផលិតស្វាយចន្ទទីឆៅបានប្រមាណ610,000តោនហើយបាននាំចេញទៅប្រទេសវៀតណាមបានជាង570,000តោនគិតជាទឹកប្រាក់ប្រមាណ785,000,000 ដុល្លារអាមេរិកថយចុះ13.94%បើធៀបរយៈកាលដូចគ្នាទៅនឹងឆ្នាំ2022លោកអ៊ុនស៊ីឡុតប្រធានសមាគមស្វាយចន្ទទីកម្ពុជាបានដឹងថាមូលហេតុឬក៏កត្តាដែលធ្វើឲ្យការនាំចេញទៅវៀតណាមធ្លាក់ចុះទី1កសិករកាប់ស្វាយចន្ទទីចោលអស់ប្រមាណ100,000ហិកតាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះការប្រជែងទិញវត្ថុធាតុដើមពីសហគមន៍ក្នុងស្រុកនិង3កសិករមានធនធានហាលគ្រាប់ទឹកលក់នៅពេលគ្រាប់ឆៅឡើងថ្លៃចន្លោះខែសីហានិងតុលាដើម្បីជំរុញការដាំដុះស្វាយចន្ទទីឡើងវិញលោកអ៊ុនស៊ីឡុតបានមានប្រសាសន៍ថាសមាគមស្វាយចន្ទទីកម្ពុជាបានសហការយ៉ាងស្រស់ស្រាក់ស្រស្រាំជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមរយៈនាយកដ្ឋានដំណាំកសិកម្មដើម្បីផ្ដល់ចំណេះដឹងនិងផ្នែកថែទាំនិងកាត់បន្ថយថ្លៃដើមផលិតតាមខេត្តគោលដៅទាំង10ជាក់ស្ដែងនៅឆ្នាំ2023នេះកូនចន្ទទី6លានកូនប្រហែល30,000ហិកតាត្រូវបានដាំចំនួនដីដែលកាប់ចន្ទទីចាស់ចោលលើពីនេះសមាគមស្វាយចន្ទទីកម្ពុជាបានសហការជាមួយនាយកដ្ឋានកសិឧស្សាហកម្មដើម្បីរកទីផ្សារថ្មីតាមរយៈការជំរុញសហគ្រាសសិប្បកម្មកែច្នៃក្នុងស្រុកឲ្យទទួលបានហិរញ្ញប្បទានអនុគ្រោះពីធនាគារសហគ្រាសធុនតូចនិងមធ្យម SME Bank ប្រធានសមាគមស្វាយចន្ទទីកម្ពុជាបានគូបញ្ជាក់ថាកន្លងមកសមាគមស្វាយចន្ទទីកម្ពុជានិងសមាគមស្វាយចន្ទទីវៀតណាមបានចុះអនុស្សរណៈយោគយល់ជួយជំរុញឲ្យមានការទិញដូរផ្ទាល់រវាងកសិករនិងរោងចក្រដើម្បីកាត់បន្ថយឈ្មួញកណ្ដាលក្នុងគោលបំណងផ្ដល់តម្លៃបន្ថែមដល់កសិករDragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព